ថ្ងៃនេះខ្ញុំនឹងពឹង chef នៅ Tokyo Omakase ឲ្យគាត់ធ្វើបង្គាត្រាំទឹកស៊ីអ៊ីវតែយើងប្រើជាមួយនឹងទឹកស៊ីអ៊ីវរបស់ជីងស៊ូម្ដងចង់ដឹងថារសជាតិម៉េចតោះទៅមើលទាំងអស់គ្នាដំបូងហ្នឹងទៅសម្អាតបង្គាលាងឲ្យស្អាតសិនមកបងប្អូនទាំងអស់គ្នាធ្វើម៉េច make sure ថាឲ្យវាស្អាតឲ្យវាអស់ក្លិនឆ្អាបនៃបង្គាព្រោះគេយើងត្រូវយកគ្រឿងក្នុងវាចេញរបៀបថាដូចអាចដូចអីវាអញ្ចឹងហ្នឹងណាវះខ្នងយកចេញឲ្យអស់មកដល់វគ្គសំខាន់នេះហើយនេះគឺជារូបមន្តដែលគាត់ច្នៃដោយផ្ទាល់ដែលគាត់មានជាមួយនឹងទឹកក្តៅដាំពូចំនួន200មីលីលីត្រហើយទូឯកយើងថ្ងៃនេះគឺជាមួយនឹងទឹកស៊ីអ៊ីវជីងស៊ូចំនួន65មីលីលីត្របន្ទាប់មកយើងវាយគ្រឿងបន្ថែមមកដាក់ស្ករសប្រហែលជា2ចុងស្លាបបាយជាមួយនឹងអំបិលមួយចុងស្លាបបាយព្រោះហើយយើងលួចជាមួយនឹងទឹកក្រូចឆ្មាមកបន្តិចមកដើម្បីកាត់ភាពឆ្អាបហើយនឹងបង្កើនរសជាតិទឹកស៊ីអ៊ីវនឹងឲ្យកាន់តែឆ្ងាញ់បងអូនចិត្តប្រទេសក្រូចឆ្មាស្ដើងស្ដើងដាក់បែបនេះមករួចហើយយើងយកទៅដាំវាដាំវាតាឲ្យមកពុះរបស់វាមក OK យើងបិទហ្គាសទុកវាឲ្យត្រជាក់សិនបើសិនជាបងប្អូនទាំងអស់គ្នាចង់កុំឲ្យខាតពេកគឺថាអាចធ្វើតាមឆេះបានដាក់តកដាក់ទឹកមកត្រាំវាមកសន្ទុះមកឲ្យវាអស់ភាពក្តៅនេះបងប្អូនមើល style វះពគាគាត់តែវះបែបនេះឲ្យបានពគាឆាប់ចូលជាតិទៅយើងដាក់ជាមួយនឹងម្ទេសខ្ទឹមដើម្បីបង្កើនសម្រស់ឲ្យរសជាតិផងដែរទឹកស៊ីអ៊ីវចាប់ផ្ដើមចុះត្រជាក់អីគឺយើងចាប់ផ្ដើមចាក់ចូលនៅក្នុងចានហ្នឹងហ្មងខ្ញុំបានសួរឆេះថាប្រហែលនាទីដែលយើងអាចញ៉ាំបានគាត់ប្រាប់ថា5 10នាទីតែបើសិនជាទុកលើសហ្នឹងក៏វាឆ្ងាញ់តាមនឹងដែរអារម្មណ៍ឆេះពេលហ្នឹងគាត់ប្រាប់ខ្ញុំថាចេះប្លែកដែរតែគាត់បានភ្លក់ដែរទឹកស៊ីអ៊ូហ្នឹងគឺចាប់ជាតិឆ្ងាញ់តែម្ដងហើយសំខាន់រសជាតិវាគឺឈ្ងុយខ្លាំងហើយគាត់ទៅពេលដែលគាត់ធ្វើពេលដែលដាំទឹកស៊ីអ៊ូហ្នឹងបងប្អូនជះក្លិនឈ្ងុយឡើងពេញហាងប្លែកណាស់ពេលដែលយើងយកទឹកស៊ីអ៊ូជីនស៊ូនោះទៅត្រាំជាមួយនឹងបង្គាហ្នឹងទៅអូចាប់ជាតិគ្នានិយាយពីថាឈ្ងុយហើយឆ្ងាញ់ខ្លាំងមែនតើណាពីព្រោះអីទឹកស៊ីអ៊ូហ្នឹងគឺផលិតចេញពីសណ្តែកសៀងធម្មជាតិ100%ហ្មងល្អញ៉ាំខ្លាំងមែនតើហើយសំខាន់គឺមានអត្ថប្រយោជន៍ជាច្រើនចំពោះសុខភាពហើយមួយវិញទៀតកំហាប់ទឹកស៊ីអ៊ូហ្នឹងគឺមានលក្ខណៈថាខាប់ប្លែកខុសពីទឹកស៊ីអ៊ូដទៃទៀតដែលយើងអាចយកទឹកស៊ីអ៊ូនោះទៅប្រើប្រាស់បានគ្រប់មុខម្ហូបមិនថាស្លឆាចៀនជាពិសេសហ្នឹងគឺថាជ្រលក់ជាមួយនឹងអាហារក៏មានរសជាតិឆ្ងាញ់ដែរបាទមិនថាតាមផ្ទះតាមផ្សារគឺថាមានដាក់លក់ជាមួយនឹងទឹកស៊ីអ៊ូជីនស៊ូមកពីព្រោះអីគឺមានការទទួលស្គាល់ពីអតិថិជនដែលបានប្រើប្រាស់កន្លងមកទឹកស៊ីអ៊ូជីនស៊ូនេះគឺថាឆ្ងាញ់ឆ្ងាញ់ដល់ដំណក់ចុងក្រោយតែម្ដងហ្នឹងណាទៅមើលតាមផ្ទះទៅផ្ទះណាក៏មានដែរអញ្ចឹងមិនគេល្បីដោយសាររសជាតិគឺឆ្ងាញ់មកគេមែនអញ្ចឹងមិនថាចង់បានទឹកស៊ីអ៊ូដែលផ្ដល់អត្ថប្រយោជន៍ដល់សុខភាពហើយសំខាន់រសជាតិឆ្ងាញ់ហើយឈ្ងុយទៀតគឺកុំភ្លេចជាមួយទឹកស៊ីអ៊ូជីនស៊ូនៅផ្ទះមានទឹកស៊ីអ៊ូជីនស៊ូនោះសាក់ធ្វើបង្គាត្រាំទឹកស៊ីអ៊ូដូចខ្ញុំមើលមិនដែរផលិតផលរបស់ជីនស៊ូនេះក៏គេមានជាមួយនឹងទឹកម្ទេសដែរទឹកម្ទេសនេះគឺផ្សំឡើងជាមួយនឹងម្ទេសស្រស់ហើយនិងខ្ទឹមសដែលរសជាតិវាគឺ combine ចូលគ្នាហ្មងប្រៃផ្អែមជូរហឹរអញ្ចឹងយើងញ៉ាំជាមួយនឹងមិនថាម្ហូបអាស៊ីមិនថាម្ហូបអឺរ៉ុបអីគឺថាចូលជាតិគ្នាចាប់គ្នាជីបជីបហ្មងណាអញ្ចឹងហើយនៅទីហាគួរតែមានផលិតផលជីនស៊ូនៅក្នុងផ្ទះបាទវីដេអូនេះគឺថាមានតែប៉ុណ្្នឹងទេអរគុណបងប្អូនទាំងអស់គ្នាជម្រាបលា bye bye.